យើងនឹងមកនិយាយពាក់ព័ន្ធមួយការរកលុយជាមួយនឹងអនឡាញយើងបន្តទៀតព្រោះ deadline របស់ខ្ញុំខ្ញុំ2ថ្ងៃខ្ញុំផុសម្ដងប៉ុន្តែថ្ងៃនេះយើងក្រោយម៉ោងចូលម៉ោង8រហូតដល់ខ្ញុំម៉ោង6ខ្ញុំផុសហើយតែឥឡូវម៉ោង8នៅក្នុងវីដេអូនេះគឺយើងនឹងមកនិយាយពាក់ព័ន្ធគ្នាជាមួយនឹងរឿង YouTube អឺវានៅក្នុង topic រកលុយជាមួយនឹង online ដដែលទេគ្រាន់តែយើងមកលម្អិតហើយវីដេអូក្រោយៗយើងលម្អិតជាមួយនឹង YouTube ឲ្យរៀងច្រើនជាងមុនបន្តិចខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាអំពីអ្វីទៅជា color better ជា backlink ជា cover ជា description ជា keyword បើសិនជាអ្នកទាំងអស់គ្នាយល់ច្បាស់ពី YouTube អ្នកទាំងអស់គ្នាទៅលេង Facebook ឬក៏ TikTok គឺងាយស្រួលក្នុងការធ្វើព្រោះមែនតើ YouTube វារៀងចាស់ទុំបើយើងរៀនពីចាស់ទុំមកវានឹងយល់អំពីមូលដ្ឋានគ្រឹះទូទៅក្នុងការរកលុយជាអ្នកបង្កើតមាតិកាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាទៅមើលវីដេអូមុនឬក៏វីដេអូបន្ទាប់ទៀតទើបអ្នកទាំងអស់គ្នាអាចយល់វាស៊ីជម្រៅបន្តិចហើយយើងនៅក្នុង YouTube យើងមាន playlist របស់យើងទេអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលមើលនៅក្នុង playlist បានអញ្ចឹងណាចូលមើលក្នុង playlist បានអញ្ចឹងឥឡូវខ្ញុំនឹងបញ្យល់គោលគោលបងប្អូនទាំងអស់គ្នាខ្លះពាក់ព័ន្ធគ្នាជាមួយនឹង YouTube អញ្ចឹងអ្នកទាំងអស់គ្នាត្រូវមាន account នៅពេលដែលអ្នកទាំងអស់គ្នាមាន account គឺ account មួយហ្នឹងអ្នកទាំងអស់គ្នាអាចបំបែកវាទៅជានេះជា channel ច្រើនបាទជា channel ច្រើនដើម្បីធ្វើការផុសយើងមិនបាច់ទៅបង្កើត account ច្រើនទេប៉ុន្តែសម្រាប់អ្នកដែលគាត់ធ្វើវីដេអូមិនមែន original គាត់អត់ហ៊ានដាក់ចូលគ្នាអញ្ចឹងទេព្រោះខ្លាចវា error អីចឹងណាអញ្ចឹងវាដាក់មួយវាខូចមួយវាទៅទាំងអស់អញ្ចឹងអ្នកខ្លះគាត់ជាអ្នកធ្វើវីដេអូកាប់ដែរគាត់អាចបង្កើត account ច្រើនតែសម្រាប់យើងយើងធ្វើ original យើងមិនបាច់ភ័យអីទេយើងធ្វើតែមួយ channel អានេះគេហៅ channel ដែលយើងយល់ប៉ុណ្្នឹងសិនទៅអាហ្នឹងមួយ channel អញ្ចឹងជាទូទៅពេលយើងលេង YouTube ធម្មតាចូល YouTube ធម្មតាអ្នកទាំងអស់នេះចូលអញ្ចឹងឯងហ្នឹងហើយចូលអញ្ចឹងឯងក៏ប៉ុន្តែបើសិនយើងចង់មើលអំពីប្រវត្តិរបស់យើងចង់មើលពីអីOK គេមានកន្លែងនេះមួយអ្នកទាំងអស់ចុចលើរូបអ្នកទាំងអស់គ្នាទៅហើយនេះចូល YouTube Studio អាហ្នឹងវាពាក់ព័ន្ធមួយនឹងស្អីខាងក្នុងយើងពាក់ព័ន្ធមួយតិន្នន័យរបស់យើងអីផ្សេងផ្សេងការផុសវីដេអូអីរបស់យើងហ្នឹងគឺនៅតំណឹងនៅតំណឹងទាំងអស់អញ្ចឹងដូចវីដេអូរបស់ខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាឃើញហើយហើយអញ្ចឹងដូចនេះអញ្ចឹងយើងអាចមើលឃើញអំពីនេះ content របស់យើងថាយើងបង្ហោះវីដេអូគេខ្លះអានេះគឺព័ត៌មានផ្សេងផ្សេងដែលគេ unsubscribe អីចឹងណាដូចនេះវីដេអូខ្ញុំអញ្ចឹងណាអ្នកទាំងអស់គ្នាមើលឃើញគឺធ្លាក់ជាកំហុកបាទធ្លាក់ជាកំហុក sorry អ៊ីនធឺណិតរៀងយឺតតិចខ្ញុំចាក់ស្អីចេញអាចមើលពីប៉ុណ្នេះបានអ្នកទាំងអស់ឃើញទេនេះម៉ោងរបស់ខ្ញុំអីហ្នឹងគឺដាច់ភ្លើងបាត់ណាចេញរូបទៅឯណាបាត់ណាគឺ block account បាត់ទេដល់ហើយវា error អីវាតិចតួចអ្នកទាំងអស់ទេអញ្ចឹងអ្នកទាំងអស់គ្នាឃើញម៉ោងគេតន័យឃើញម៉ោងឃើញអីផ្សេងផ្សេងឃើញអីចឹងទៅថ្ងៃថតវីដេអូចេញរករឿងចឹងហ្មងចេញរូបឆ្កែចាំតែភ្លើងដាច់ហើយជាឆ្កែដកដូចនៅ YouTube ណាOK អញ្ចឹងយើងអាចមើលព័ត៌មាននឹងការរកលុយរបស់យើងផ្សេងផ្សេងទៀតដោយសារ channel នេះគឺវាបើកឲ្យរកលុយមួយសារហើយអញ្ចឹងខ្ញុំបាក់បញ្យល់អ្នកទាំងអស់គ្នាដោយសារខ្ញុំ block account ហ្នឹងចោលមួយរយៈពេលអញ្ចឹងទៅវាបិទអាពាណិជ្ជកម្មយើងវិញអញ្ចឹងនេះខ្ញុំចូលអានេះមួយគឺ channel ផ្សេងមួយទៀតអញ្ចឹងឧទាហរណ៍ថាខ្ញុំយក channel នេះ channel នេះនេះគឺជា content របស់យើងអញ្ចឹងណានេះ content របស់យើងខ្ញុំដើរថតទេសភាពអីជាវីដេអូខ្លីអីចឹងដាក់ចូលទៅអញ្ចឹងយើងអាចចូលមក earning នេះបានដើម្បីមើលឃើញថានេះយើងគ្រប់គោលការណ៍នៅពេលណាអញ្ចឹងណាអញ្ចឹងគ្រប់គោលការណ៍នៅពេលណាអញ្ចឹងនេះវាបញ្ជាក់នេះ subscribe ទៅ500ជាងយើងអាចបើកអានេះអាមុខងារនេះបានហើយអញ្ចឹងខ្ញុំអត់បញ្យល់អ្នកទាំងអស់គ្នាមិនអត់ទេខ្ញុំគ្រាន់តែបញ្យល់ធួធួទេអញ្ចឹងវាមានលក្ខខណ្ឌរបស់វាមាន2 3 option អញ្ចឹងក្នុងការរកលុយអញ្ចឹងគេទាមទារឲ្យយើងមាន1000 subscribe 4000ម៉ោង1000 view អីចឹងទៅនេះអី10 10 M view 10 M view ហ្នឹងក្នុងរយៈពេល90ថ្ងៃតែនេះសម្រាប់វីដេអូខ្លីសម្រាប់វីដេអូវែងវានៅ sorry លក្ខខណ្ឌនេះអានេះវីដេអូវែងនេះ3000ម៉ោងឡើងទៅអញ្ចឹងណាOK អញ្ចឹងលក្ខខណ្ឌអ្នកទាំងអស់គ្នាអាចមើលតាមនឹងចាំមើលខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាបន្ថែមទៀតព្រោះនេះយើងនិយាយទូទួទេអញ្ចឹងយើងអាចមើលអីស្អីស្អីនៅក្នុងនឹងទាំងអស់ពាក់ព័ន្ធមួយនឹងអ្នករកលុយអនឡាញពីច្រើនយើងចូលនៅក្នុងហ្នឹងហើយ ហើយសម្រាប់ទូរស័ព្ទដៃវិញក្នុងពេលបច្ចុប្បន្ននេះយើងប្រើ app 2គឺ YouTube ធម្មតាណាមួយហើយនិង YouTube Studio ដូចគ្នាអញ្ចឹងយើងត្រូវ download app 2បើសិនជា Facebook វិញ app ដល់3 4នោះមែនតើទៅអាផ្សាយពាណិជ្ជកម្មផ្សេងអាគ្រប់គ្រង management ផ្សេងអា page អាគ្រប់គ្រងអីហ្នឹងផ្សេងមាន3 4 app ហ៎អញ្ចឹងសម្រាប់ទូរស័ព្ទគេ download app 2គឺ YouTube Studio ហើយនិង YouTube ធម្មតាសម្រាប់យើងចូលមើលទូទៅហ្នឹងហើយសម្រាប់អឺកុំព្យូទ័រវិញគេមានតែមួយ website ទេក៏ប៉ុន្តែវាមានកន្លែងចុចដើម្បី switch ដូរទៅ YouTube Studio ឬក៏ YouTube ធម្មតាអញ្ចឹងអ្នកទាំងអស់គ្នាឃើញនេះកន្លែងនេះវាចេញពាក្យថា Studio វាអត់ចេញថា YouTube ដូចធម្មតាតែវាចេញសញ្ញា YouTube អញ្ចឹងវាដូចនិយាយថាអាមួយគឺកន្លែងគេផុសអាមួយទៀតកន្លែងគេធ្វើការមើលតន័យមើលអីចឹងទៅអញ្ចឹងអឺសម្រាប់វីដេអូនេះខ្ញុំឲ្យអ្នកទាំងអស់គ្នាត្រួសត្រួសប៉ុណ្្នឹងសិនអឺមានរឿងច្រើនទៀតដែលយើងជជែកគ្នាតែដោយសារវីដេអូនេះខ្ញុំថតរៀងប្រញាប់ព្រោះ schedule ខ្ញុំ2ថ្ងៃខ្ញុំផុសម្ដងម៉ោង6ជាងតែឥឡូវវារៀងយប់អញ្ចឹងខ្ញុំអត់ចង់ថតអីស៊ីជម្រៅទេអ្នកនរគ្នាឃើញថតរាល់ដងវាងឹតហើយព្រោះបន្ទប់វាងឹតតែយ៉ាងហោចណាស់ក៏មានពន្លឺចូលតាមប្រួយខ្លះដែរតែនេះគឺបើកភ្លើងសុតហ្មងហ្នឹងហើយអឺវីដេអូខ្ញុំមានតែប៉ុណ្្នឹងយើងជួបគ្នានៅវីដេអូក្រោយបាទ bye bye.